បាទសួស្តីបងប្អូនទាំងអស់គ្នាបាទស្វាគមន៍សម្រាប់ការវិលមកកាន់ Channel របស់ខ្ញុំសាជាថ្មីវីដេអូថ្មីដែរខ្ញុំធ្វើវីដេអូមួយពាក់ព័ន្ធជាមួយនឹងរបៀបនៃការបង្កើត Gmail account ដែល Gmail account គឺវាទូលំទូលាយមែនទែននៅក្នុងការប្រើប្រាស់នៅក្នុងបណ្ដាញសង្គមនៅពេលបច្ចុប្បន្នតាំងពីការបង្កើតជាមួយនឹងគណនីលើកម្មវិធីផ្សេងតាំងពីការរកលុយតាមអនឡាញហ្នឹងគឺសិតសឹងតែទាមទារជាមួយ Gmail account បើទោះបីយើងមិនជាអ្នករកលុយតាមអនឡាញក៏សម្រាប់ការបំពេញការងាររាល់ថ្ងៃក៏យើងតម្រូវឲ្យមាន Gmail account សម្រាប់ទទួល mail ឬក៏ផ្ញើ mail ចេញនៅក្នុងលក្ខណៈជាផ្លូវការផងដែរអូខេចឹងសម្រាប់វីដេអូនេះគឺបង្ហាញបងប្អូនគ្នាពីរបៀបនៃការបង្កើត Gmail account ដែលយើងអាចប្រើប្រាស់ជាផ្លូវការបានតែម្ដងបាទចាំមុនឈានចូលទៅដល់របៀបនៃការបង្ហាញពីរបៀបនៃការបង្កើត Gmail account លើទូរស័ព្ទដៃរបស់យើងសម្រាប់បងប្អូនអ្នកដែលអត់ទាន់បាន join នៅក្នុង group Telegram របស់ខ្ញុំទេបងប្អូនអ្នកដែលកំពុងតាមដានទស្សនាវីដេអូគ្រាន់តែចុចលើចំណងជើងនៃវីដេអូបងប្អូនអ្នកឃើញត្រង់ចំណុចនេះគឺយើងសរសេរថា join group Telegram នៃការ join នេះគឺមិនតម្រូវបងប្រាក់ទេតែបងប្អូនអ្នកទទួលបានចំណេះដឹងពាក់ព័ន្ធជាមួយការរកលុយតាមអនឡាញការ update ទៅលើកម្មវិធីផ្សេងដែលយើងអាចរកលុយបានលើទូរស័ព្ទដៃអូខេអញ្ចឹងតោះឥឡូវដើម្បីកុំឲ្យខាតពេលយូរយើងចូលទៅមើលពីរបៀបនៃការបង្កើតជាមួយ Gmail account របស់គ្នាតែម្ដងនឹងបងប្អូនទាំងអស់គ្នាចឹងជំហានដំបូងដើម្បីយើងអាចបង្កើតជាមួយនឹង Gmail account មួយបានបងប្អូនទាំងគ្នាអាចចូលមកបង្កើតនៅក្នុងកម្មវិធី Google ក៏បានឬក៏កម្មវិធី Gmail ក៏បានដែរឬក៏ Chrome ក៏បានដែរចឹង3មួយហ្នឹងយើងយកមួយណាក៏បានដែរចឹងដើម្បីងាយស្រួលយើងចូលមកក្នុងកម្មវិធី Google របស់យើងដល់ពេលបងប្អូនទាំងគ្នាចូលមកដំបូងបងប្អូនទាំងគ្នាឃើញកន្លែង icon ខាងលើនេះបើសិនបើទូរស័ព្ទដៃយើងអត់ដែលមានបង្កើត Gmail អីសោះគឺវា load ឲ្យយើង sign in ប៉ុន្តែបើសិនបើទូរស័ព្ទដៃរបស់បងប្អូនទាំងអស់គ្នាបាន log in ជាមួយនឹង Gmail ណាមួយហើយគឺវា load Gmail របស់យើងត្រង់ចំណុចនេះអូខេចឹងកន្លែងនេះអត់ខុសគ្នាទេបង្កើតហើយក៏បានមិនទាន់បង្កើតក៏បានអូខេចឹងបងប្អូនទាំងគ្នាចុចលើ icon ខាងលើនេះមកបន្តទៀតបងប្អូនទាំងគ្នាឃើញកន្លែងនេះសម្រាប់ខ្ញុំបញ្ជាក់ម្ដងទៀតសម្រាប់ទូរស័ព្ទដៃដែលអត់ទាន់បានបង្កើតជាមួយ Gmail ទេកន្លែងនេះគឺវាឲ្យយើង log in ជាមួយ Gmail របស់យើងឬក៏អាចឲ្យយើងបង្កើតថ្មីហើយសម្រាប់ទូរស័ព្ទដៃដែលបង្កើតជាមួយ Gmail រួចរាល់អស់ហើយអញ្ចឹងបងប្អូនទាំងអស់គ្នាគ្រាន់តែចុចលើសញ្ញាព្រួយបាញ់ចុះក្រោមនេះមកអូខេអញ្ចឹងបងប្អូនទាំងអស់គ្នានឹងឃើញជាមួយ mail របស់យើងជាច្រើនទៀតដែលមានទូរស័ព្ទដៃរបស់យើងនឹងហើយសម្រាប់ទូរស័ព្ទដៃដែលមាន mail តែមួយគឺវាអត់សូវអីទេអញ្ចឹងបងប្អូនទាំងគ្នាឃើញខាងក្រោមនេះគឺគេឲ្យយើង add another account អូខេអញ្ចឹងបងប្អូនទាំងគ្នាចុចលើ add another account នេះមកបន្តមកទៀតបងប្អូនទាំងគ្នារងចាំតិចអញ្ចឹងមកដល់កន្លែងនេះបើសិនមកទូរស័ព្ទដៃរបស់យើងវាបើកពងងារ scan កញ្ចក់ដៃយើង scan កញ្ចក់ដៃមួយមកព្រោះមកវាបើកពងងារឲ្យបំពេញ password យើងដាក់ password មកហើយបងប្អូនទាំងគ្នារងចាំតិចអូខេអញ្ចឹងមកដល់កន្លែងនេះបងប្អូនទាំងគ្នាឃើញខាងក្រោមនេះគេដាក់ពាក្យថា create account អូខេអញ្ចឹងយើងចុចលើពាក្យថា create account មកអញ្ចឹងគោលបំណងរបស់យើងគឺយើងបង្កើតជាមួយនឹង Gmail ថ្មីអូខេបន្តទៀតបងប្អូនទាំងគ្នាឃើញខាងក្រោមនេះគេដាក់ពាក្យថា for my personal use ឬក៏ for work or my business អញ្ចឹងយើងចុចលើខាងលើនេះមកនេះគឺយើងប្រើជាទម្រង់ផ្ទាល់ខ្លួនទេមិនមែនសម្រាប់ក្រុមហ៊ុននេះទេអូខេចាំមកដល់កន្លែងនេះគឺគេឲ្យយើងបំពេញជាមួយនឹងឈ្មោះនិងនាមតកូលនិងនាមខ្លួនរបស់យើងអូខេអញ្ចឹងខ្ញុំបំពេញសិនអញ្ចឹងកន្លែងនេះយើងដាក់អីក៏បានដែរអូខេយើងដាក់មកអូខេបន្ទាប់មកទៀតបងប្អូនទាំងគ្នាបន្ទាប់ពីយើងបំពេញឈ្មោះរបស់យើងរៀបរាល់អស់ហើយបងប្អូនទាំងអស់គ្នាចុចលើពាក្យថា next ខាងក្រោមនេះមកអូខេបន្តមកទៀតបងប្អូនទាំងអស់គ្នាបំពេញថ្ងៃខែឆ្នាំកំណើតរបស់យើងអញ្ចឹងថ្ងៃខែឆ្នាំកំណើតឧទាហរណ៍ថាខ្ញុំកើតខែ1អូខេថ្ងៃទី1អូខេឆ្នាំ1000ប្រហែលទៅថា1985នេះទៅអូខេបន្ទាប់មកទៀតគឺយើង select ជាមួយនឹង page របស់យើងតែយើង page គេចុចសញ្ញាព្រួយបានចុះក្រោមនេះវាមាន female មាន male radio essay ឬក៏custom អញ្ចឹងកន្លែងនេះគឺយើងអាចរើសមក page អីគេអញ្ចឹងយើងយកខ្ញុំ page ប្រុសយក mail មកបន្តទៀតចុចលើថា next ខាងក្រោមមកអូខេបន្តមកទៀតគឺគេឲ្យយើងជ្រើសរើសជំរើស mail ដែលយើងអាចគិតថាមួយណាដែលយើងងាយស្រួលចាំអញ្ចឹងខ្ញុំសូមយកខាងលើទៅអូខេបន្ទាប់មកទៀតយើងចុចយក connect ខាងក្រោមបន្ទាប់ទៀតគឺគេយើងបង្កើតជាមួយនឹង password បាទអញ្ចឹងត្រង់ចំណុចពាក្យថា password នេះបងប្អូនទាំងអស់គ្នាអាចដាក់មិនក៏បានដែរឧទាហរណ៍ថាខ្ញុំដាក់ password នេះគឺដើម្បីឲ្យវាងាយស្រួលចាំយើងផ្ដើមដោយអក្សរបាទខ្ញុំដាក់ថាសម្បូរ4567អីចឹងទៅបន្តទៀតយើងដាក់ជាមួយនឹងសញ្ញាឯខ្លះទៅបើទ្រង់ឈូកអីចឹងទៅអញ្ចឹងនេះគឺជា password មួយដែលមាំទាំហើយបងប្អូនទាំងអស់គ្នាត្រូវតែចាំវាផងព្រោះ password នេះគឺសំខាន់ខ្លាំងណាស់អញ្ចឹងនៅពេលយើងដាក់ហើយយើងត្រូវតែចាំវាហើយអាចយក bit យកអីមក note កត់ទុកទៅដើម្បីយើងអាចងាយស្រួល login ប្រើប្រាស់នៅពេលក្រោយអូខេអញ្ចឹងកន្លែងនេះខ្ញុំសូមបំពេញ password បន្តិចសិនអូខេអញ្ចឹងបន្ទាប់ពីយើងបានបង្កើតជាមួយ password រួចរាល់អស់ហើយយើងចាំជាមួយ Gmail របស់យើងរួចរាល់អស់ហើយបងប្អូនទាំងគ្នាចុចលើប៊ូតុន next ខាងក្រោមនេះមកហើយបងប្អូនទាំងគ្នាឃើញកន្លែងនេះគឺជា Gmail របស់យើងដែលយើងទើបតែធ្វើការបង្កើតដំបាញ់មិញនេះអូខេអញ្ចឹងបន្តមកទៀតបងប្អូនទាំងគ្នាចុចលើប៊ូតុន next ខាងក្រោមអញ្ចឹងមកដល់កន្លែងនេះយើងអស់មកលើអស់បងប្អូនទាំងគ្នាឃើញពាក្យថា I agree អូខេអញ្ចឹងមកដល់ចំណុចបន្ទាប់នៅពេលខ្លះគឺវាទាមទារយើងដាក់ជាមួយលេខទូរស័ព្ទរបស់យើងនៅពេលខ្លះគឺវាទាមទារយើងដាក់លេខទូរស័ព្ទអីទេអញ្ចឹងយើងបានបង្កើតជាមួយ Gmail ថ្មីមួយដែល Gmail នេះគឺយើងអាចទទួលបានសារផ្សេងពីក្នុងប្រអប់ mail របស់យើងឬក៏យើងអាចយកទៅបង្កើតជាមួយនឹងកម្មវិធីផ្សេងៗដែលវាទាមទារជាមួយ Gmail អូខេអញ្ចឹងបងប្អូនទាំងគ្នាអាចចូលមក icon ខាងលើយើងចូលទៅចង់ដោះដូរណាយើងចុចលើសញ្ញាបាញ់ចុះក្រោមដដែលនេះយើងនឹងឃើញ Gmail របស់យើងលោតនៅក្នុងខាងក្រោមហ្នឹងហើយយើងអាចចូលជាមួយ Gmail របស់យើងអញ្ចឹង Gmail មួយនេះបងប្អូនទាំងគ្នាអាចបន្ថែមជាមួយប្រព័ន្ធសុវត្ថិភាពរបស់វាក៏បាន
នៅបងប្អូនទាំងគ្នាសម្រាប់ការបន្ថែមកូនសោសុវត្ថិភាពរបស់ Gmail account របស់យើងគឺវាសំខាន់ណាស់អញ្ចឹងបងប្អូនទាំងគ្នានៅពេលយើងបង្កើត Gmail account ហើយបងប្អូនទាំងគ្នាត្រូវចូលមកក្នុង Gmail របស់យើងម្ដងទៀតអូខេចុចលើវាបាទបន្តមកទៀតបងប្អូនទាំងអស់គ្នាជ្រើសរើសយកពាក្យថា manage your account បាទ Google account បងប្អូនទាំងគ្នាឃើញកន្លែងនេះគឺគេឲ្យយើង add ជាមួយនឹងលេខទូរស័ព្ទអូខេអញ្ចឹងបងប្អូនទាំងគ្នា add ជាមួយលេខទូរស័ព្ទដែលយើងប្រើមកលេខយើងណាដែលយើងប្រើយើង add វាចូលទៅហើយគេអាចផ្ញើសារជាលេខកូដ6ខ្ទង់ដើម្បីយើង confirm អូខេអញ្ចឹងកន្លែងនេះខ្ញុំសូមមិនធ្វើទេដើម្បីកុំឲ្យវីដេអូចំណាយពេលវែងពេកទី2យើងអាច add ជាមួយនឹងសាយដ្ឋានរបស់យើងអូខេបងប្អូនចុចលើវាយើងអាច set ជាមួយនឹងសាយដ្ឋានរបស់យើងមកអូខេអញ្ចឹងបន្តមកទៀតបងប្អូនទាំងអស់គ្នាអាចចូលមកកន្លែងនេះគឺ privacy របស់យើងគឺយើងអាច add បាទ add ជាមួយនឹងនេះកន្លែង protect នេះយើងអាច add ជាមួយនឹងប្រព័ន្ធសុវត្ថិភាពដែលយើងអាចលុបចូលមក Gmail របស់យើងបានដូចជាយើង add ជាមួយនឹង Gmail មួយទៀតបើសិនបើឧទាហរណ៍ថាមានអ្នកណាគេលុបចូល Gmail យើងទើបតែបង្កើតនេះគឺវានឹង alert ទៅក្នុង Gmail មួយទៀតយើងបានដឹងអញ្ចឹងបងប្អូនអាចចូលនឹងមកហើយសិក្សាស្វែងយល់ពីរបៀបនៃការបង្កើតកូនសោសុវត្ថិភាពឲ្យមាំទាំក្នុង Gmail ដែលយើងប្រាស់ជាផ្លូវការអូខេអញ្ចឹងសម្រាប់វីដេអូនេះរបៀបនៃការបង្កើត Gmail នេះដូចជាអត់អីច្រើនទេព្រោះថាខ្ញុំគិតថាបងប្អូនខ្លះគាត់ចេះបង្កើតហើយតែវីដេអូនេះគឺបង្កើតឡើងដើម្បីបង្ហាញជូនបងប្អូនទាំងគ្នាដែលគាត់មិនទាន់បានបាទចេះពីរបៀបបង្កើត Gmail account អូខេចាំសម្រាប់វីដេអូនេះខ្ញុំសូមមកថាបញ្ចប់តែប៉ុណ្្នឹងហើយបាទសូមអរគុណបងប្អូនទាំងគ្នាបានចំណាយពេលមានតម្លៃបាទតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទតាំងពីដើមរហូតមកចប់សូមអរគុណសូមគោរពលា